ជំរាបសួរបងចាជំរាបសួរចាដំបងចង់ឲ្យបងជួយជំរាបជូនជាមួយនឹងតួអង្គក្នុងថ្ងៃនេះបងសម្ដែងជាតួអង្គអីណែនាំឈ្មោះទៅទស្សនិកជនបន្តិចចាចានៅក្នុងថ្ងៃនេះខ្ញុំសម្ដែងជាតួអង្គព្រះនាងអន្តរទេវីចាអារម្មណ៍បងផ្ទាល់វិញរំភើបហើយសប្បាយចិត្តទេហើយជាពិសេសជាលើកទីប្រហែលហើយសម្រាប់បងសប្បាយចិត្តមែនតើអូនហើយការដែលខ្ញុំបានសម្ដែងដូចជាសលៀកសម្លៀកបំពាក់ព្រះនាងអន្តរទេវីនេះគឺច្រើនដងដែរចាខ្ញុំបើជា3 4ដងដែរចាហើយការក្រុងឈុតនៅក្នុងថ្ងៃនេះគឺយើងរៀបចំដើម្បីថតនៅ poster ក៏ដូចជា trailer ដែលត្រៀមនឹងធ្វើការផ្សាយនៅក្នុងពេលខាងមុខនេះតើបងអាចជួយជម្រាបជូនទៅដល់ទស្សនិកជនត្រួសត្រាសខ្លះទេតាក់ទងទៅនឹងកម្មវិធីរាត្រីចងចាំនេះចាសម្រាប់កម្មវិធីរាត្រីចងចាំនេះគឺយើងបង្កើតឡើងគឺជាផ្ទាំងទស្សនីយភាពមួយដែលរៀបចំឡើងដោយក្រសួងវប្បធម៌និងវិចិត្រសិល្បៈគឺយើងចង់បង្ហាញពីសិល្បៈវប្បធម៌របស់ខ្មែរយើងទៅទូទាំងពិភពលោកឲ្យបានដឹងនៅសិល្បៈទម្រង់បុរាណនីមួយនីមួយដែលជាកេរមរតករបស់ដូនតាខ្មែរយើងជាយូរលង់ណាស់មកហើយហើយបានបន្សល់ទុកដល់កូនខ្មែរជំនាន់ក្រោយហើយខាងក្រសួងវប្បធម៌និងវិចិត្រសិល្បៈក៏បានចងក្រងនៅផ្ទាំងទស្សនីយភាពនេះឡើងវិញគេហៅថាផ្ទាំងទស្សនីយភាពរាត្រីចងចាំគឺយើងបានអញ្ជើញចូលរួមពីសំណាក់តារាចម្រៀងតារាភាពយន្តក៏ដូចជាតារាបង្ហាញម៉ូដបវរកញ្ញាចាគឺយើងបានបូកបញ្ចូលគ្នាចាយើងស្ម័គ្រចិត្តរួមគ្នាចូលរួមសម្ដែងនៅក្នុងកម្មវិធីដ៏អស្ចារ្យមួយនេះមិនត្រឹមតែចូលរួមការសម្ដែងពីសិល្បករសិល្បករនេះនៅក្នុងក្រសួងវប្បធម៌និងវិចិត្រសិល្បៈទេគឺយើងមានសិល្បៈចម្រុះទាំងបែបសម័យចាគឺបានអញ្ជើញចូលរួមសម្ដែងទាំងអស់គ្នាហើយការសម្ដែងនេះគឺជាការស្ម័គ្រចិត្តចាដោយមិនគិតពីប្រាក់កម្រៃទេចាហើយក្នុងនឹងផងដែរបងមានអ្វីចង់និយាយទៅកាន់ទ្រូទស្សនិកជនបន្ថែមតាក់ទងទៅនឹង poster ក៏ដូចជា trailer ដែលយើងពេលដែលចេញតើបងមានអ្វីចង់ឲ្យទស្សនិកជនជួយយើងបន្ថែមទៀតចាចំពោះកម្មវិធីរាត្រីចងចាំយើងធ្វើចំនួន2ថ្ងៃថ្ងៃទី1យើងមាន Gala Dinner ដែលយើងនឹងរៀបចំនៅសណ្ឋាគារនៅក្នុងទីរួមខេត្តសៀមរាបហើយយើងមានជាការបងគេហៅទីងសបត់ចូលរួមក្នុងកម្មវិធី Gala Dinner នឹងចាហើយអញ្ចឹងសូមអញ្ជើញចូលបងប្អូនទាំងអស់អញ្ជើញចូលរួមជាវសវត្តដើម្បីចូលគេហៅថាពិធី Gala Dinner គឺយើងពិធីជប់លៀងចាមុននឹងបើកកម្មវិធីចាហើយបន្ទាប់មកគឺយើងមានកម្មវិធីរាត្រីចងចាំនឹងគឺជាការសម្ដែងដ៏អស្ចារ្យដែលយើងនឹងធ្វើការរៀបចំនៅទីលានប្រាសាទអង្គរតែម្ដងចាហើយនៅក្នុងនឹងគឺមុននឹងយើងធ្វើការចាប់ផ្ដើមសម្ដែងគឺយើងចាប់ផ្ដើមធ្វើការ postធ្វើការផ្សព្វផ្សាយដើម្បីជាការចែករំលែកទៅដល់បងប្អូនទូទាំងប្រជាជនទូទាំងប្រទេសតាមបណ្ដាញសង្គម Facebook តាមរយៈ Page របស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈដូចជា Page នាងខ្ញុំផ្ទាល់ឬក៏ Page ខាងសិល្បករសិល្បករនេះដតៃទៀតអញ្ចឹងសូមអញ្ជើញបងប្អូនទាំងអស់ជួយ Share ដើម្បីជាការចែករំលែកចែកចាយព័ត៌មាននេះទៅដល់ទូទាំងពិភពលោកឲ្យបានដឹងពីសិល្បៈនិងផ្ទាំងទស្សនីយភាពដ៏អស្ចារ្យមួយនេះចាអរគុណបងចាអរគុណអរគុណច្រើនបងអរគុណ